គួរឲ្យបារម្ភណាស់តើអាចទេរុស្ស៊ីនិងប្រាអាវុធនុយក្លេអ៊ែរលើអ៊ុយក្រែនខណៈដែលពេលនេះកងទ័ពរបស់រុស្ស៊ីកំពុងបាត់បង់មូលដ្ឋានដ៏រឹងមាំមួយក្នុងទឹកដីដែលខ្លួនទើបនឹងកាត់ជាឧបសម្ព័ន្ធរុស្ស៊ីបាននិយាយកាលពីថ្ងៃសៅរ៍ថាទាហានរបស់ខ្លួនបានបាត់បង់ចោលមូលដ្ឋានរបស់ពួកគេនៅទីក្រុងលីមែននៅអ៊ុយក្រែនខាងកើតដោយសារខ្លាចត្រូវកងទ័ពអ៊ុយក្រែនឡោមព័ទ្ធហើយមេដឹកនាំតំបន
បន្ទាប់ពីលោកវ្លាឌីមៀពូទីនប្រកាសដំបន់មួយចំនួននៅអ៊ុយក្រែនខាងកើតដែលកងកម្លាំងគាត់ទើបនឹងកាន់កាប់ជាឧបសម្ព័ន្ធបញ្ចូលជាផ្នែករបស់រុស្ស៊ីក្នុងពិធីមួយកាលពីថ្ងៃសុក្រដែលរដ្ឋាភិបាលទីក្រុងគីវនិងពិភពលោកកំពុងថតទោក្រសួងការពារជារុស្ស៊ីបាននិយាយថាកងកម្លាំងសម្ព័ន្ធមិត្តបានដកចេញពីនិគមជនលីម៉ាន់ទៅកាន់ខ្សែត្រីមមានព្រៀបជាងដោយសារមានហានិភ័យពីការឡំព័ន្ធសេរីថ្លែងការណ៍នេះបានបញ
ខាឌីរ៉ូបានចេញសារភាពថាខ្លួនបានឡោមព័ទ្ធទីហេនរុស៊ីនៅក្នុងតំបន់នេះនិងបន្តមកថាកងកម្លាំងរបស់ខ្លួនបានចូលក្នុងទីក្រុងលីម៉ែនលោករ៉ាសាន់ខាឌីរ៉ូមេដឹកនាំតំបន់ឆេចិននីដែលបានព័ត៌មានខ្លួនឯងថាជាមនុស្សចំណិតក្រៅផ្លូវការរបស់លោកពូទីនបាននិយាយថាលោកមិនអាចនៅស្ងៀមបានតទៅទៀតទេដែលរដ្ឋាភិបាលទីក្រុងមូស្គូបានប្រកាសជាផ្នែកមួយរបស់រុស៊ីកាលពីថ្ងៃមុននោះ លោកខាឌីរ៉ូបានសរសេរនៅលើបណ្ដាញសង្គមតេឡេក្រាមថាតាមមតិបន្តរបស់ខ្ញុំគូគិតគូអំពីវិធានការកំហុកយ៉ាងខ្លាំងដូចជាប្រកាសច្បាប់អញ្ញាសឹកនៅតំបន់ព្រំដែននិងប្រាអាវុធនីកូលេអាកំពុងសោយអ្នកនាំពាក្យក្រសួងការពារជាតិអ៊ុយក្រែនបាននិយាយថាការដណ្ដើមបានទីក្រុងលីម៉ែនអនុញ្ញាតឲ្យកងកម្លាំងរបស់រដ្ឋាភិបាលទីក្រុងគីវរត់ចូលក្នុងតំបន់លូហានដែលរដ្ឋាភិបាលទីក្រុងមូស្គូប្រកាសការគ្រប់គ្រងទាំងស្រុងកាលព
ចំពោះអត្តបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា